បេក្ខជននិងបេក្ខនារីនៅថ្នាក់ទី7ម្ដង អត់ បាទ មានបីជាងហ៎ ចំណាត់ថ្នាក់លេខ តែពីរ 10មកពីអនុវិទ្យាល័យព្រៃឈៀងបាទទទួលបានបានសរសើរ នេះបីជាងហ៎ បេក្ខនារីដែលមានថ្ងៃខែកំណត់29មេសាឆ្នាំ2014បាទបេក្ខនារីឈ្មោះ ភ័យជំនួសសិស្សហើយ រុំវិហាបាទអរគុណបាទប្រាទីចំណាត់លេខ9មកពីអនុវិទ្យាល័យព្រៃតឹងអូព្រៃតឹងទៀតបាទ រហូត បាទដែលមានថ្ងៃខែកំណត់ទី7វិច្ឆិកាឆ្នាំ2013បេក្ខជនឈ្មោះអបេក្ខនារីឈ្មោះគឹមម៉ាលិនបាទអរគុណបាទអានោះព្រមទៅទៀតហើយទទួលបានបានសរសើរបេក្ខនារីដែលមានថ្ងៃខែកំណត់23មេសាឆ្នាំ2014បេក្ខនារីមានឈ្មោះវ៉ៃស្រីវិនបាទបាទផ្លាស់ពីប្រទេសចូលប្រទេសម្ដងបាទប្រទេសទទួលបានបានសរសើរនិងថវិកាចំនួន30000រៀលបាទតែប្រទេសដែលមានថ្ងៃខែកំណត់21មិថុនាឆ្នាំ2013ឈ្មោះអឹមសុភូបាទអរគុណបាទបាទថាជិនមកពីអនុវិទ្យាល័យព្រៃឈៀង នោះ បាទបញ្ជាបានពីហើយបាទបញ្ជាបាទបញ្ជាបានមានកាយកំណត់25ធ្នូឆ្នាំ2013បាទ ខៅបីណា ណា បាទ បី បញ្ជាមានឈ្មោះខេតព្រះត្រាបាទចំណាត់ថ្នាក់លេខលេខ6បាទចំណាត់ដល់លេខ5ដែលទទួលបានអាហារូបករណ៍ចាប់ពីការលេខ5មក ចុច គឺមកពីអនុវិទ្យាល័យព្រៃតឹងបាទ តាំងទៀត ទទួលបានបទពិសោធន៍អាហារូបករណ៍និងថវិកាចំនួន3រៀលបាទបេក្ខជនដែលមានថ្ងៃខែកំណត់12កុម្ភៈឆ្នាំ2013បាទបេក្ខជនឈ្មោះសៀកកំណាងបាទមុខទៅមកបាទបេក្ខជនមកពីអនុវិទ្យាល័យព្រៃតឹងពីរហើយ ចុយបីតឹងទៀត ទទួលបានបទពិសោធន៍អារកនិងថវិកាចំនួន40000រៀលបាទបាទបាទហើយជនដែលមានកាយកំណត់21មេសាឆ្នាំ2013បែកជនឈ្មោះឡុងហាណា មែន បាទបាទលេខ2លេខ2អនុវិទ្យាល័យព្រៃកណ្ដាលបាទ ចុយយើអស់លេង គឺជាបេក្ខនារីដែលទទួលបានបានសរសើរអាហារូបករណ៍និងថវិកាចំនួន40000រៀល ជាងយ៉ាលេងណា បេក្ខនារីមានថ្ងៃខែកំណត់17ធ្នូឆ្នាំ2013 កូនហៀ បេក្ខនារីឈ្មោះវុធីម៉ាលីនបាទបាទចំណាប់ប្រាលេខ1ចំណាប់ប្រាលេខ1នេះមកពីអនុវិទ្យាល័យព្រៃកណ្ដាលបាទបាទបាទរឿងដែលមានឈ្មោះហើយដែលមានទទួលបានបានសរសើរអាហារូបករណ៍និងថវិកាចំនួន50000រៀលបែកខាងរឿងដែលមានថ្ងៃខែកំណត់11វិច្ឆិកាឆ្នាំ2013គឺបែកខាងរឿងមួយរៀលកញ្ញាបាទបាទចំណុចតតដែលបងប្អូនទាំង40ប្រាក់40នាក់ទទួលបានអាហារូបករណ៍ហើយទទួលបានប្រាក់រង្វាន់លើកទឹកចិត្តបានបាននិងបងប្អូនមួយចំនួនដែលទទួលបានអាហារូបករណ៍បាទ។